សួស្ដីកុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នទីព័រមៀនថ្មីថ្មីទៀតហើយពី Channel YouTube <coughs> Admin Standar ហើយនៅថ្ងៃនេះ Admin Standar មានជាអត្ថបទព័រមៀនមួយដើម្បីលើកយកមកជម្រាបចែកជូនប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel YouTube Admin Standar របស់យើងខ្ញុំនិមន្តនេះបន្តិចមានដំណឹងបន្ទាន់មួយតក្កតងទៅនឹងកម្ពុជាត្រូវរងអធិពលជុះទី18 សូមបងប្អូនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់កម្ពុជានិងរងអធិបុលភជុម៉ូឡាវចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែតុលាខាងមុខនេះរាជជំនាញភ្នំពេញกระทรวงធនធានទឹកនិងឧតុនិយមសូមជំរាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាយោងតាមការតាមដាននិងការវិវត្តជាក់ស្ដែងនៃស្ថានភាពអាកាសធាតុ បងបាញឲ្យឃើញថានៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2020នេះវិសម្ពិត្ត1ដែលបានកើតឡើងក្នុងមហាសមុទ្រ Pacific ខាងកើតគិនឹងប្រទេសហ្វីលីពីនបានវិវត្តខ្លួនជាបន្តបន្តទៅជាជូសទី18ឈ្មោះថា Molave ដោយដើរចូលទៅ phía កណ្ដាលនៃប្រទេសហ្វីលីពីនតាមការព្យាករណ៍ជូសនេះនឹងបង្កើនអធិពលជាលំដាប់ នៅពេលធ្វើដំណើរឆ្លងកាត់ប្រទេសហ្វីលីពីនរួចចូលមកក្នុងសម្ម័តចិនខាងត្បូងនៅថ្ងៃទី27ខែតុលាឆ្នាំ2020ហើយបានថំខ ாய் អតិពុលនៅពេលចូលមកដល់ប្រទេសវៀតណាមត្រង់មកដំចំណុចខ្វាំងៃនៅថ្ងៃទី28ខែតុលាឆ្នាំ2020រួចបន្តដំណើរចូលលើដំបានអប៉ាសុង របស់ប្រទេសឡាវដោយថនថយអធិបុលទៅជាវិសម្មិតនិងសម្ពីតទីបនៅថ្ងៃទី29ខែតុលាឆ្នាំ2020លក្ខណៈបែបនេះធ្វើឲ្យកាសសាធិធនៅកម្ពុជាចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែតុលាឆ្នាំ2020នេះមានស្ថានភាពដូចខាងក្រោមបណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងគពងរៀបភូមិអេសានរួមមានខេត្តរតនគិរី ស្ទឹងត្រែងប្រវៀហានិងខេត្តឧដុង្គមានជ័យអាចមានភ្លៀងធ្លាក់ច្រើនលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ខ្លាំងមណ្ដាខេត្តនៅតំបន់វាលទំនាបរួមមានខេត្តកំពង់ធំសៀមរាបបន្ទាយមានជ័យបៃលិននិងខេត្តបាត់ដំបងអាចមានភ្លៀងធ្លាក់ច្រើនយោងលើស្ថានភាពអាកាសធាតុក្រសួងធនធានទឹកស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជន ជាពិសេសប្រជាពលរដ្ឋដែលរស់នៅតំបន់ខាងលើបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងផ្សេងដែលអាចកើតមានឡើងជាយថាហេតុក្រសួងធនធានទឹកនិងឧតុនិយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់ទៅលើបាតុភូតធម្មជាតិនេះហើយនឹងជម្រាបជូនព័ត៌មានជាបន្តបន្តទៀតក្នុងករណីអាការៈសធាតមានការប្រែប្រួលអ្វីមួយ អ៊ីចឹងតាកតងទៅនឹងកម្ពុជានឹងត្រូវរងអធិពលជុះទី18ដែលវាយប្រហារចំកណ្ដាលប្រទេសហ្វីលីពីនរួចហើយបន្តដំណើរមកដល់ទឹកដីវៀតណាមនៅក្នុងគេហៅថាមាដុំចំណុចខ្វាំងងៃឬក៏ខ្វាំងងៃរបស់វៀតណាមរួចហើយបន្តទៅដល់ប្រទេសឡាវទៅទៀតបាទគេហៅថាតំបន់ប៉ាសុងរបស់ប្រទេសឡាវហើយវាយប្រហារមកកម្ពុជា នៅនៅតំបន់ជួរភ្នំដងរែកក៏ដូចជាទំនាបនេះគេហៅថាក្បូងរៀបភៀសអីសាននៅកម្ពុជាអញ្ចឹងបជាពលរដ្ឋកម្ពុជាទាំងអស់គ្នាចូលរួមប្រងប្រយ័តចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29គឺមាន2ថ្ងៃដល់មាន2ថ្ងៃអញ្ចឹងយើងអាចនិយាយបានថាការពៀប្រសើរជាងភៀសបาลហើយក៏សងបួនសួងដល់វឌ្ឍនសាស្ត្រនៅកម្ពុជាជួយគុំក្រងបជាពលរដ្ឋកម្ពុជាជាង16លានអ្នកនេះផង ជាចុងក្រោយ admin standard សូមជម្រាបលា